បាទសូមគរពជំរាបសួរពុកម៉ែបងប្អូនដែលនិយមត ানা ស្ដាប់និងជាអ្នកដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាបាក់ចុងកែម្ចាស់ខូបបាត់មະសេនណូទីតាមະសុនីតារៀបចំកាដូឡើងអេមកនិង surprise ស្วามីនៅក្នុងថ្ងៃខួបកំណើតបើកមើលស្រាប់តែឃើញបាទគួររំលឹកឡើងវិញបន្តិចផងដែរថា តារាសម្ដែងម៉ាក់សិនសូនីតាហៅតូតាបានចូលរោងការតាមប្រពៃណីខ្មែរកាលពីថ្ងៃទី16ខែមីនាឆ្នាំ2020កន្លងទៅដោយបានចូលរួមពីសំណាក់ភៀវកិត្តិយសទាំងសងខាងប្រកបដោយក្តីសុបាយរីរាយនិងគ្រប់គ្នាមើលទៅពិតជាកក់ក្ដៅដោយគ្រួសារតែមួយអញ្ចឹង ទបីជារវល់ក្នុងការងារខ្លាំងប៉ុណ្ណាក៏ដោយក៏តូតានឹងស្វាមីមិនដែលភ្លេចឡើយនៅក្នុងការផ្ដល់ពេលវេលាឲ្យគ្នាទៅវិញទៅមកជាពិសេសផ្ដល់ភាពកក់ក្ដៅសម្រាប់កូនប្រុសសំណប់ចិត្តរបស់ខ្លួនតែម្ដងចំណែកការពីថ្ងៃទី8ខែសីហាឆ្នាំ2021គឺឃើញតារាសម្ដែងដ៏ល្បីឈ្មោះម្នាក់នេះបានរៀបចំ កំពិធីតូចមួយជុំគ្រួសារសម្រាប់ខូកំណើតស្វាមីជីទីស្រឡាញ់មើលទៅសាមញ្ញមែនតែសប្បាយពេញផ្ទះបាទឆ្លៀតឱកាសដ៏ពិសេសនេះគេឃើញតូតាបានយកកាដូមួយជូនស្វាមីផងដែរបាទមើលទៅស្រាប់តែឃើញរូបម៉ូតូទឹកនិងសម្បត់មួយទៀតអានចប់ធនធានថាបាក់ចង្កេះនិងសើចចុកពោះតែម្ដង តោតតាបានភ្ជាប់សាគ្លីមួយថាឃ្លាចងក្រោយបងព្រមណាអូនសម្លាញ់សង្ឃឹមថាទាំងអស់គ្នាជួយធ្វើសាកសីដឹងលឺផងព្រោះប្ដីខ្ញុំគាត់ព្រមខ្លួនឯងហាហាតែប៉ុណ្ណឹងម៉ាមមីរួយខ្លួនហើយ បាទដូចនេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំអោយបងប្អូនរងចាំ YouTube មេត្តា Subscribe និង Like ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា